ស្បែកមុខរបស់ខ្ញុំពេលនោះគឺមានទៅដោយមុនច្រើនខ្លាំងមែនតើបងប្អូនទាំងអស់គ្នាដោយសារតែវ័យកំពុងតែគេហៅថាពេញវ័យហ៎បងប្អូនអញ្ចឹងពេលហ្នឹងគឺចង់ស្អាតព្យាយាមទិញផលិតផលទៅតាមអនឡាញមួយណាដែលប្រើទៅល្អមុខឆាប់ស្អាតហ្នឹងគឺទិញតែម្ដង ជំរាបសួរដល់បងប្អូនដែលកំពុងទស្សនាវីដេអូនៅក្នុងពេលនេះផងដែរអញ្ចឹងខ្ញុំសូមខ្ញុំស្មាតឈ្មោះជួបរតនាមានតំណែងជា Sales Master នៅក្នុងក្រុមហ៊ុន Atomy ហើយជាអ្នករស់នៅក្នុងខេត្តកំពង់ចាមហើយមានបងប្អូន7នាក់ហើយក៏ជាកូនពៅនៅក្នុងគ្រួសារផងដែរសម្រាប់ខ្ញុំគឺខ្ញុំស្គាល់ Atomy តាមរយៈមិត្តភ័ក្តិដែលជាអ្នករៀនជាមួយគ្នាបានណែនាំ Atomy មកកាន់ខ្ញុំនៅក្នុងអំឡុងឆ្នាំ2018ប៉ុន្តែខ្ញុំអត់បានទទួលយកភ្លាមៗទេដោយសារតែមានគំនិតអវិជ្ជមានជាមួយនឹង Atomy ដោយសារតែគិតថាវាជាក្រុមហ៊ុនដែលมันល្អអីចឹងទៅក៏มันមានការជឿជាក់ភ្លាមដែរប៉ុន្តែដោយសារតែការណែនាំរបស់មិត្តភ័ក្តិដដែលដដែលម្ដងហើយម្ដងទៀតខ្ញុំក៏ព្រមចុះឈ្មោះជាមួយគាត់ហើយក៏ចាប់ផ្ដើមប្រើនៅផលិតផល Atomy ដើម្បីដឹងអំពីគុណភាពផងដែរសម្រាប់ផលិតផល Atomy គឺមានច្រើនមែនតើប៉ុន្តែសម្រាប់ខ្ញុំចាប់ផ្ដើមប្រើដំបូងគឺតាក់ទងទៅនឹងឈុតម៉ាស្សា4ប្រព័ន្ធចឹងដោយសារតែស្បែកមុខរបស់ខ្ញុំពេលនោះគឺមានទៅដោយមុនច្រើនខ្លាំងមែនតើបងប្អូនទាំងអស់គ្នាអញ្ចឹងដោយសារតែវ័យកំពុងតែគេហៅថាពេញវ័យហ៎បងប្អូនអញ្ចឹងពេលហ្នឹងគឺចង់ស្អាតអញ្ចឹងដើម្បីឲ្យចង់មានផ្ទុយជាក់គឺចង់មានស្បែកមុខមួយដែលស្រស់ស្អាតអញ្ចឹងព្យាយាមទិញផលិតផលទៅតាមអនឡាញជាទូទៅបើឮថាមួយណាដែលប្រើទៅល្អមុខឆាប់ស្អាតហ្នឹងគឺទិញតែម្ដងបងប្អូនទាំងគ្នាប៉ុន្តែខ្ញុំប្រើទៅគឺអត់ទទួលបានប្រសិទ្ធភាពទេអញ្ចឹងសម្រាប់ការប្រើប្រាស់វិញគឺមុនពេលដែលប្រើគឺមានស្បែកមុខស្អាតហើយមុនច្រើនប៉ុន្តែនៅអំឡុងពេលដែលប្រើរយៈពេលខ្ទង់មួយខែកន្លះគឺអត់ទាន់ឃើញប្រសិទ្ធភាពប្លែកបាត់មុនភ្លាមភ្លាមទេបងប្អូនទាំងគ្នាប៉ុន្តែមានការភ្លឺថ្លាពីខាងក្នុងហើយមុនរបស់យើងដែលមាននឹងវានៅតែបន្តមានអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមសួរទៅ sponsor ហេតុអីបានប្រើអត់ទាន់បាត់គាត់បានជម្រាបថាដោយសារតែផលិតផលឈុតម៉ាស្សានេះគឺវាសម្អាតស្បែកមុខផ្ទៃខាងក្នុងអញ្ចឹងវាធ្វើឲ្យខ្ញុំបន្តប្រើប្រាស់ហើយអាការៈនៃស្បែកមុខមុនរបស់ខ្ញុំគឺចាប់ផ្ដើមកាត់បន្ថយបន្តិចម្ដងបន្តិចម្ដងរហូតដល់លែងមានបញ្ហាមុនឡើងមករហូតដល់បច្ចុប្បន្ននេះផងដែរសម្រាប់ផលិតផល Atomy ខ្ញុំចង់ជម្រាបមួយទៀតថាបើសិនជាបងប្អូនទាំងអស់គ្នាបានប្រើហើយទោះបីជាបងប្អូនទាំងអស់គ្នាខានប្រើរយៈពេល2ទៅ3ថ្ងៃអត់មានបញ្ហាឡើងត្រឡប់មកវិញទេអញ្ចឹងផលិតផលទី2នោះតកតងទៅនឹងវីតាមីន C បងប្អូនទាំងអស់គ្នាចឹងដោយសារតែមុនពេលដែលខ្ញុំបានប្រើវីតាមីន C ខ្ញុំមានអាការៈមួយគឺតកតងទៅនឹងការឈាមច្រមុះជាប្រចាំហើយតកតងទៅនឹងការផ្ដាសាយអញ្ចឹងមុនពេលប្រើវីតាមីន C ជាធម្មតារយៈពេលមួយសប្តាហ៍គឺខ្ញុំឈាមច្រមុះម្ដងប៉ុន្តែដោយសារតែពីមុនចាស់ចាស់គាត់តែងតែនិយាយថាឈាមច្រមុះហ្នឹងគឺជាអាការៈអន្ទង់ហុកច្រមុះពេលហ្នឹងខ្ញុំភ័យមែនតើខ្ញុំអត់ដឹងថាអន្ទង់ចូលតាមណាណាប៉ុន្តែជាក់ស្ដែងទៅពេលដែលខ្ញុំបានជួបជាមួយ sponsor ហើយបានស្រាវជ្រាវបន្ថែមគេបានបញ្ជាក់ថាអាការៈនៃការឈាមច្រមុះក៏ដូចជាផ្ដាសាយនេះគឺដោយសារតែយើងកង្វះនៅវីតាមីន C ជាចុងក្រោយខ្ញុំសូមលើកទឹកចិត្តទៅដល់បងប្អូនដែលមិនទាន់ស្គាល់ផលិតផល Atomy សូមសាកល្បងចាប់ផ្ដើមប្រើផលិតផល Atomy ទៅតាមតម្រូវការនៃចិត្តរបស់បងប្អូនហើយបងប្អូនដែលកំពុងតែប្រើប្រាស់ដូចជាឈុតម៉ាស្សាក៏ដូចជាផលិតផលផ្សេងទៀតបើសិនជាមានផលរំខាននៃផលិតផលណាមួយសូមកុំបញ្ឈប់សូមបន្តការប្រើប្រាស់ហើយប្រឹក្សាជាមួយ sponsor នោះបងប្អូនបន្តប្រើប្រាស់ទៅនឹងទទួលបានប្រសិទ្ធភាពដូចជារូបខ្ញុំដែរហើយសូមផ្ដាំផ្ញើដល់បងប្អូនមួយទៀតសូមបន្តប្រើប្រាស់ផលិតផល Atomy ដែលសារជាផលិតផលដែលល្អខ្លាំងមែនទែនដែលជួយទៅដល់សុខភាពរបស់យើងសម្រស់របស់យើងមិនត្រឹមតែប៉ុណ្ណោះទេបើបងប្អូនអរគ្នាកាន់តែប្រើប្រាស់ហើយកាន់តែណែនាំបងប្អូននឹងទទួលបានចំណូលហើយក៏ទទួលបានជីវិតមួយដ៏ល្អប្រសើរតាមរយៈក្រុមហ៊ុន Atomy ផងដែរ។